ក្រុងព្រះសីហនុក៏ដូចជាកម្លាំងបាទមានការចូលរួមសហការពីកម្លាំងកងរាជអាវុធហត្ថនិងកម្លាំងសមត្ថកិច្ចបាទសូមបញ្ជាក់ទៅកាន់ប្រិមិត្តផងជុំវិញទីតាំងខាងលើដែលជុំកំពុងតែធ្វើការផ្សព្វផ្សាយនេះអញ្ញាធរបានធ្វើការចុះណែនាំនិងអប់រំជាច្រើនលើកច្រើនសារមកហើយអំពីការមិនអោយដាក់លក់នៅសម្ភារៈបាទបាទសម្ភារៈពួកគាត់នេះបាទដែលដាក់លក់នៅលើថ្មការ៉ាឡានេះបាទដាក់លក់លើថ្មការ៉ាឡានេះហើយបាទឥឡូវនេះអាជ្ញាធរធ្វើការណែនាំដល់ពួកគាត់មួយសារទៀតបាទសូមបញ្ជាក់ទៅកាន់ប្រិមិត្តជុំវិញទីតាំងខាងលើនេះអាជ្ញាធរក្រុងបាទបើស្អីនោះបានធ្វើការណែនាំបាទធ្វើការណែនាំពួកគាត់គឺច្រើនលើកច្រើនសារមកហើយបាទសេចក្តីចេញសេចក្តីជូនដំណឹងបាទហើយអប់រំគាត់មិនតិចបាទជាង5ដងទេបាទបាទអញ្ចឹងដោយពួកគាត់ដាក់លក់ដដែលដដែលបាទមិនស្ដាប់តាមការណែនាំរបស់អាជ្ញាធរគណៈថ្ងៃយប់ថ្ងៃនេះគឺបាទវេលាម៉ោង8បាទគឺអាជ្ញាធរដោយមានការដឹកនាំផ្ទាល់ពីបាទលោកអភិបាលរងក្រុងបរសៃនោះគឺលោកកុងសុភាដឹកនាំកម្លាំងដោយមានការចូលរួមពីសមត្ថកិច្ចក៏ដូចជាកម្លាំងកងរាជអាវុធហត្ថធ្វើការចុះចាប់យកបាទនៅវត្ថុដូចជាតុកកៅអីដែលគាត់ដាក់លក់នៅលើថ្មការ៉ាឡានេះបាទបងប្អូនអ្នកស្ដាប់ចាំបងញ៉ាំអាចបងមានចូលក្នុងឆ្នាំ
្រិមទស្សនិកជនជាទីមេត្រីបាទជុំវិញការចុះអនុវត្តនេះអាជ្ញាធរបានធ្វើការណែនាំបាទពួកគាត់ជាច្រើនដងមកហើយឲ្យគាត់លក់បាទឲ្យគាត់លក់តាមបណ្ដោយនេះក៏ប៉ុន្តែលក់ឲ្យផុតពីថ្មការ៉ាឡាបាទបានថាផុតពីកន្លែងថ្មជើងរបស់ប្រជាពលរដ្ឋហើយអ្វីដែលសំខាន់ពួកគាត់តែងតែដាក់នៅតុកៅអីនេះបាទនៅលើថ្មកាឡានេះបាទជាកន្លែងថ្មជើងរបស់ប្រជាពលរដ្ឋក៏ដូចជាទុកសម្រាប់អ្នកដែលគាត់ចូលចិត្តជិះកង់បាទហាត់ប្រាណណាតាមបណ្ដោយនេះលើនេះបាទក៏ប៉ុន្តែក៏ដាក់លក់លើហ្នឹងដល់ថ្ងៃនេះបាទអាជ្ញាធរចុះធ្វើការចាប់តែម្ដងបាទមកមុខទីបងប្អូនណា
តើយើងប្រកបរបរដូចជាលើកខាងដើមសូមឲ្យរកទីតាំងសមស្របដូចជាបន្ទប់ហើយនឹងជួលផ្ទះសម្រាប់លោកដូនប្រចាំថ្ងៃគឺមិនមានការរំខានទេហើយបងប្អូនមិនចូលរួមសកម្មនោះទេរដ្ឋបាលក្រុមយើងខ្ញុំនឹងមានវិធានការរំខានបាទនឹងដោះហូតសំរិទ្ធបងប្អូនជាបន្តបន្ទាប់ដើម្បីធ្វើការអប់រំបន្ថែមហើយសូមសូមអរគុណសូមឲ្យបងប្អូនជាពលរដ្ឋដែលអធិស្ឋានទាំងអស់សូមសម្ដែងប្រាក់ដីផ្លូវសាធារណៈចំណីផ្លូវប្រកបរបរលក់ដូរបន្តទៅទៀតគឺធ្វើឲ្យបាត់បង់នៅសកលភាពសម្កើទៅជាសម្ដាមានអ្នកទទួលខុសត្រូវទេសូមបញ្ជាក់បាទសូមអរគុណបាទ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 លោកអភិបាលរងតើចំពោះវិធានការក្នុងការរៀបចំសណ្ដាប់ធ្នាប់នេះតើនឹងអនុវត្តនៅទីតាំងកន្លែងណាខ្លះហើយនឹងកោដៅណាខ្លះលោកអភិបាលបាទចំពោះទីតាំងដែលយើងរៀបចំសណ្ដាប់ធ្នាប់នេះគឺយើងធ្វើមួយនៅតាមបណ្ដោយឆ្នេរបាទនៅក្នុងភូមិសង្កាត់4គឺមាននៅ
ងទី1គឺយើងកំពុងតែដំណើរការរៀបចំហើយនឹងអូសុភាលទី2ក៏យើងដំណើរការរៀបចំហើយនឹងអូត្រេស1អូត្រេស2ក៏យើងធ្វើការរៀបចំដាក់ក្នុងផងដែរហើយចំពោះនេះទាំងអស់នេះគឺរដ្ឋបាលក្រុងបានណែនាំពីយកហើយប៉ុន្តែបងប្អូនមួយចំនួនថាបីដូចគន់លោកអាប់បាទបាទថ្ងៃនេះផ្ទាល់បាទឲ្យមានការដឹកនាំពីលោកអភិបាលរងក្រុងប្រសែនុគឺលោកគង់សុភាបាទដឹកនាំកម្លាំងគណៈវិជាការឯកភាពបាទមានការចូលរួមពីសមត្ថកិច្ចបាទនិងកម្លាំងកងរាជអាវុធហត្ថបាទធ្វើការចុះចាប់យកនៅសម្ភារៈមួយចំនួនដែលប្រជាពលរដ្ឋក៏ដាក់លក់នៅលើថ្មការ៉ាឡានេះបាទហើយនឹងធ្វើការអប់រំបន្ថែមទៀតពាក់ព័ន្ធទៅនឹងការអនុវត្តច្បាប់នេះបាទេមកគាត់បានថយតុកក៏ដូចជាកៅអីហ្នឹងបាទចូលក្នុងហើយហើយសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋដែលជាអាជីវករនឹងមានការចូលរួមក្នុងការដាក់តុកបាទហើយសម្អាតនៅតាមបណ្ដោយនេះកុំឲ្យមានសំរាមកុំឲ្យមានទឹកហូរនៅលើថ្មការ៉ាឡានេះបាទអរគុណប្រិមត្តដែលចំណាយពេលវេលាដើម្បីតម្លៃចូលទស្សនារកការផ្សាយផ្ទាល់បាទបើសិនជាខ្ញុំធ្វើការថា